សម្ដេចហ៊ុនសែនប្រទេសថៃបច្ចុប្បន្នប្រៀបដូចជាការបិទគប់ខ្លួនឯងអស់ហើយស្ថានភាពនយោបាយរបស់ប្រទេសថៃត្រូវបានរុញច្រានទៅមានវិវាទជាមួយកម្ពុជាមីយ៉ាន់ម៉ានិងម៉ាឡេស៊ីហើយក៏កំពុងបិទគប់ខ្លួនឯងអស់ហើយនេះជាការគូបញ្ជាក់របស់សម្ដេចហ៊ុនសែនប្រធានព្រឹទ្ធសភាពេលជួបសំណេះសំណាលជាមួយនឹងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ស្រុកក្រុងខេត្តឧត្តរមានជ័យនាព្រឹកថ្ងៃទី26ខែមិថុនាឆ្នាំ2025សម្ដេចបានបញ្ជាក់ថាប្រទេសយើងកំពុងជួបប្រទះបញ្ហាវិវាទជាមួយនឹងថៃបើមិនមានការផ្លាស់ប្ដូរមេដឹកនាំក្រុងបាងកកអាចមានសង្គ្រាមយូរហើយមិនដូចកន្លងទៅកាលពីឆ្នាំ2011នោះទេសម្ដេចបានណែនាំប្រជាពលរដ្ឋជីកលេនដ្ឋានដើម្បីការពារខ្លួនហើយកុំភ្លេចការបង្កបង្កើនផលទោះជាសភាពការកើតនៅទូដានក៏ដោយខណៈដែលពេលនេះរដូវវស្សាបានមកដល់ហើយចំពោះការបិទព្រំដែនតាមទំនឹងចិត្តរបស់ថៃសម្ដេចប្រធានព្រឹទ្ធសភាបានលើកឡើងថាថៃបិទដោយខ្លួនឯងហើយពេលផ្លែឈើខូចមកសុំចរចាបិទខ្លួនឯងតែពេលចង់បើកឡើងវិញបែរជាមកសុំចរចាប្រទេសថៃបច្ចុប្បន្នប្រៀបដូចជាការបិទគប់ខ្លួនឯងអស់ហើយទាំងព្រំដែនជាមួយភូមាឡាវម៉ាឡេស៊ីក៏មានបញ្ហាជាមួយគ្នាដែរសម្ដេចបន្តថាសម្រាប់កម្ពុជាចង់ឲ្យព្រំដែនជាមួយប្រទេសជិតខាងជាព្រំដែនមិត្តភាពសន្តិភាពកិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍសម្រាប់បញ្ហាទំនាស់ព្រំដែនកម្ពុជាថៃសម្ដេចបានរំលឹកថាស្ថានភាពនយោបាយរបស់ប្រទេសជិតខាងគឺថៃបានរុញច្រានទៅមានវិវាទជាមួយកម្ពុជាទោះយ៉ាងណាក៏ដោយក្នុងកាលៈទេសៈនេះសម្ដេចមើលឃើញថាវិបត្តិបានក្លាយទៅជាកាលានុវត្តភាពសម្ដេចបានណែនាំដល់ក្រុមប្រឹក្សាជំរុញប្រជាពលរដ្ឋដាំដុះផលិតផលកសិកម្មប្រែក្លាយវិបត្តិទៅជាកាលានុវត្តភាពលើកទឹកចិត្តឲ្យមានការដាំដុះផលិតផលនៅក្នុងខេត្តផ្គត់ផ្គង់ក្នុងខេត្តហើយកងទ័ពនគរបាលពលរដ្ឋចូលរួមសហការគ្នាជំរុញពលរដ្ឋឲ្យមានការដាំដុះដើម្បីផ្គត់ផ្គង់កម្លាំងប្រដាប់អាវុធនៅនឹងកន្លែងហើយក៏តាមការប៉ាន់ស្មានសម្ដេចមើលឃើញថាកម្លាំងប្រដាប់អាវុធអាចតម្រូវការយូរអង្វែង